សួស្តីបងប្អូនប្រិយមិត្តទស្សនាទីរាប់អាននឹងជាទីអ្នកគ្រូលឹកជួបខ្ញុំនៅវីដេអូគ្លីបថ្មីមួយទៀតនៅក្នុងវីដេអូនេះគឺខ្ញុំនឹងរៀបរាប់អធិប្បាយអំពីតួអង្គនៅក្នុងខ្សែភាពយន្តថៃមួយដែលល្បីល្បាញដែលមានចំណងជើងថាយ៉ាភីលរ៉ាក់ ឬគឺជាភាសាខ្មែរយើងមានន័យថាល្បិចនៃពិភពស្នេហ៍ចារូចិនដាលោកគឺជាតួអង្គសម្ដែងនៅក្នុងខ្សែភាពយន្តថៃមួយដែលមានចំណងជើងថាពិភពស្នេហ៍រីឯតួអង្គនៅក្នុងសាច់រឿងវិញគឺមានឈ្មោះថាណាស់ធីដែលលោកទទួលសម្ដែងធ្វើជាតួអង្គនៅក្នុងខ្សែភាពយន្តនេះ ចារូចិនដាគឺជាកំពូលតារាសម្ដែងម្នាក់ដែលមានទេពកោសល្យខ្ពស់នៅក្នុងប្រទេសថៃឡង់នៅក្នុងការងារអាជីពសិល្បៈរបស់លោកជាពិសេសគឺពីសំណាក់ហ្វេនហ្វេននិងបណ្ដាទស្សនិកជនតែងតែមានការគាំទ្រច្រើនរាល់ការងារសម្ដែងនៅក្នុងភាពយន្ត ជាពិសេសខ្សែភាពយន្តដែលសម្ដែងដោយលោកចារូចិនដានេះឯងតែងតែមានការគាំទ្រច្រើនពីបណ្ដាអ្នកដែលនិយមទស្សនារឿងភាគថៃទាំងក្នុងស្រុកនិងក្រៅស្រុក